ថ្ងៃនេះនាងខ្ញុំចង់ចង់សួរសុខទុក្ខទៅលោកគ្រូអ្នកគ្រូលោកគ្រូអ្នកគ្រូសុខសប្បាយជាទេហើយសង្ឃឹមថាទទួលទានអាហារព្រឹកនេះអឺសង្ឃឹមថាខ្វះមុខខ្វះក្រោយអីទិញទួយសូមគុំកែប្រកាន់ហើយថ្ងៃនេះអត់មានប្រតិកោអីទេគ្រាន់តែនិយាយលក្ខណៈធម្មតាលក្ខណៈជាប្អូនជាកូនជាក្មួយសូមថ្លែងអំណរគុណចំពោះលោកគ្រូអ្នកគ្រូបានគ្រប់គ្រងទុកចិត្តជាជាក់បោះឆ្នោតឲ្យរូបនាងខ្ញុំកាលពីថ្ងៃទី2ខែឧសភាឆ្នាំ2024កន្លងទៅទឹកចិត្តមួយនេះនិងសន្លឹកឆ្នោតរបស់បងប្អូននាងខ្ញុំនឹងរក្សានៅក្នុងចិត្តនៅក្នុងស្មារតីមួយប្រកបដោយគុណភាពនិងខិតខំធ្វើការដើម្បីដឹកនាំឲ្យសមាគមសិល្បករខ្មែររីកចម្រើនហើយសង្ឃឹមថាលោកគ្រូអ្នកគ្រូចូលរួមឲ្យសកម្មជាលក្ខណៈផ្ដល់ជាគំនិតយោបល់ចែកបទពិសោធន៍ចំណេះជំនាញជូនដល់បងប្អូនក្មួយៗចំនួនក្រោយចាហើយសូមគោរពជូនពរដល់លោកគ្រូអ្នកគ្រូសូមឲ្យមានសុខភាពល្អហើយសូមបន្តស្មារតីស្រឡាញ់ស្នេហាជាតិវិស័យសិល្បៈរបស់យើងទាំងអស់គ្នានេះដើម្បីជួយដល់ក្មួយៗអ្នកដែលមានឧបនិស្ស័យស្រឡាញ់សិល្បៈចាសូមឲ្យសិល្បៈរបស់យើងនឹងរីកចម្រើនដើម្បីធ្វើជាការផ្សព្វផ្សាយឲ្យបានទូលំទូលាយផងដែរហើយជូនពរឲ្យលោកគ្រូអ្នកគ្រូមានសុខភាពល្អចាសូមឲ្យមានអាយុយឺនយូរហើយនឹងជួបគ្នាក្នុងឱកាសក្រោយៗបន្តទៀតនឹងសូមបន្តភាពសប្បាយរីករាយច្រៀងរាំនិងពិសាអាហារជុំគ្នាបន្តទៀតនិងផ្ដល់ភាពភាពស្និទ្ធស្នាលបង្កើនភាពស្និទ្ធស្នាលជាមួយគ្នាបន្តទៀតចាសូមអរគុណច្រើន។